ស្សនវិជ្ជាទីមេត្រីប្រព័ន្ធទៅនឹងកីឡាករសាលីអ៊ូមឺដែលជាកីឡាករម្ចាស់មេដាយមេកីឡាអាស៊ីផ្នែកម៉ូតូទឹករួមជាមួយនឹងប្អូនជីដូនមួយបានឈ្នះពានរង្វាន់នៅ Top 5នៃការប្រកួតកីឡា Jet Ski World Cup ឆ្នាំ2021កីឡាករសាលីអ៊ូមឺតម្ចាស់មេដាយមាសកីឡាអាស៊ីនិងកីឡាករមីនមូសាន់ដែលត្រូវជាបងប្អូនជីដូនមួយបានបំបែកកំណត់ត្រាប្រវត្តិសាស្ត្រក្នុងនាមជាកីឡាករអាស៊ីដំបូងដែលដណ្ដើមបានចំណាត់ថ្នាក់លេខ4និងលេខ5នៅតំណែង Top 5នៃព្រឹត្តិការណ៍ការប្រកួតកីឡាម៉ូតូទឹកជ្រើសរើសជើងឯកពិភពលោក Jet Ski World Cup ឆ្នាំ2021នៅប្រទេសថៃលើវិញ្ញាសា Ski GP សាលីអ៊ូមឺតបានបញ្ជាក់ថាខ្លួននិងប្អូនជីដូនមួយខ្លួនបានប្រកួតលើវិញ្ញាសាឈរដែលប្រើកម្លាំងម៉ាស៊ីនដោយសេរីដូចគ្នាមានន័យថាជាវិញ្ញាសាធំជាងគេក្នុងប្រភេទកីឡាម៉ូតូទឹកហើយពុំសូវមានកីឡាករអាស៊ីចូលរួមនោះទេក្រោយឆ្លងកាត់ការប្រកួតដ៏ស្វិតស្វាញរយៈពេល2ថ្ងៃតាំងពីថ្ងៃទី24ដល់ថ្ងៃទី25ខែមេសានេះកីឡាករជម្រើសជាតិកម្ពុជាបានសម្រេចលទ្ធផលដ៏ល្អប្រសើរទោះបីពុំទទួលបានជើងឯកតែពួកគេបានដណ្ដើមកំណត់ត្រាថ្មីក្នុងនាមជាកីឡាករអាស៊ីដំបូងដែលបានឈ្នះពាននៅតំណែង Top 5ជើងខ្លាំងម៉ូតូទឹកកម្ពុជារុកនេះបាននិយាយថានេះគឺជាប្រវត្តិសាស្ត្រថ្មីដែលកីឡាករកម្ពុជាយើងអាចឈរនៅចំណាត់ថ្នាក់លេខ4និងលេខ5មានន័យថាឈរនៅតំបន់ Top 5ក្នុងចំណោមប្រទេសនិងកីឡាករខ្លាំងលើពិភពលោកខ្ញុំពិតជារំភើបមែនទែនដោយវិញ្ញាសានេះមិនដែលមានកីឡាករអាស៊ីណាធ្វើបាននោះទេសូម្បីតំណែង Top 10តែដល់ពេលកីឡាករកម្ពុជាយើងធ្វើបានសបញ្ជាក់ឲ្យឃើញថាកីឡាករយើងពិតជាអស្ចារ្យដែលមានសមត្ថភាពនិងសក្តានុពលលើឆាកអន្តរជាតិសម្រាប់ការប្រកួតវិញ្ញាសា Ski GP នេះគឺមានកីឡាករជើងខ្លាំងជាង30នាក់មកជុំវិញពិភពលោកចូលរួមប្រកួតខណៈលទ្ធផលកីឡាករដែលទទួលបានចំណាត់ថ្នាក់លើកីឡាករកម្ពុជារួមមានកីឡាករមកពីប្រទេស Basic ដែលបានគ្រងជើងឯកខណៈចំណាត់ថ្នាក់លេខ2និងលេខ3បានទៅលើកីឡាករបារាំងដូចគ្នានេះបើតាមការបញ្ជាក់បន្ថែមរបស់កីឡាករសាលីអ៊ូមឺតសូមបញ្ជាក់ថាការប្រកួតកីឡាម៉ូតូទឹកជើងឯកពិភពលោក Jet Ski World Cup 2021នៅប្រទេសថៃបានរៀបចំរយៈពេល5ថ្ងៃចាប់ពីថ្ងៃទី21ដល់ថ្ងៃទី25ខែមេសានៅតំបន់ឆ្នេរនៃទីក្រុងប៉ាតាយាដោយមានប្រទេសជាច្រើនចូលរួមក្នុងនោះក៏មានវត្តមានកីឡាករជម្រើសជាតិកម្ពុជា5រូបផងដែរចំពោះលទ្ធផលក្រៅពីកីឡាករសាលីអ៊ូមឺតនិងមឺតមូសាន់ដែលទទួលបានពាននៅតំណែង Top 5កីឡាករមីនអូស្មាន់ក៏ដណ្ដើមបានចំណាត់ថ្នាក់លេខ5លើវិញ្ញាសា Novitski 1500 Stock ផងដែរ